រិទ្ធិសិជនជាទីគោរពនៅរយៈពេល10ខែពលគឺចាប់ពីខែមករាដល់ខែតុលាឆ្នាំ2019កម្ពុជានាំចេញកសិផលបានជាង5លានតោននេះបើយោងតាមរបាយការណ៍ផ្លូវការដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរបាយការណ៍ផ្លូវការដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានពីរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ថានៅរយៈពេល10ខែពលគឺចាប់ពីខែមករាដល់ខែតុលាឆ្នាំ2019កម្ពុជាបាននាំចេញកសិផលផ្លូវការតាមច្រកចិញ្ចឹមតែមួយចំនួន 3,499,093 តោនតែបើគិតចំនួននាំចេញទាំងក្រៅផ្លូវការមានរហូតដល់ 5,220,272 តោនរបាយការណ៍បានបង្ហាញថានៅរយៈពេល10ខែមកនេះកម្ពុជានាំចេញអង្ករបានជាង450,000តោនដំឡូងមីស្រស់ក្រៀមនិងម្សៅជាង2លានតោនគ្រាប់ស្វាយចន្ទី17,000តោនគ្រាប់ពោតជាង110,000តោនសណ្ដែកសៀងជាង30,000តោនចេញជា120,000តោនស្វាយជាង40,000តោននិងដំណាំផ្សេងៗទៀត220,000តោនទីផ្សារកសិផលរបស់កម្ពុជារួមមានប្រទេសចិនសហគមន៍អឺរ៉ុបវៀតណាមថៃកូរ៉េឥណ្ឌាអូស្ត្រាលីអារ៉ាប៊ីសាអូឌីតនិងប្រទេសមួយចំនួនទៀត